Xin chào những cô chú. Ông chúng tôi chấm đề cả một tổ cái chấm đề ca này tại vị trí chấm đề ca. លោកស្រីសែកុលវិធីឡើងរៀបការអំពីស្ថានភាពវត្តមានអវត្តមានភាគីដែលត្រូវអញ្ជើញចូលរួមនៅក្នុងដំណើរការនីតិវិធីសម្មនាការសម្រាប់ថ្ងៃនេះសូមគោរពលោកធានភាគីដែលត្រូវចូលរួមនៅក្នុងកិច្ចដំណើរការនីតិវិធីសម្មនាការនៅក្នុងថ្ងៃនេះមានវត្តមានគ្រប់ចំនួនអនុរិយមន្ត្រីគុំខាំងឲ្យនាំជនចាប់ចោតទៅកាន់ឈើរៀងវងកញ្ចក់សេះដែលរៀបចំទុកសម្រាប់ chưa cách bên to ông chấm đây xong chương sạp rìa làng thuê để sản than tôm person bờ miền hay ông chấm đây xong chấm điệp thà tháp rìa miền bề bề lìa mùi mỏng nơi khăn ông ca thuê để sản than tôm này xong chương Good morning, Mr. President. Good morning, Your Honours. Good morning, Learned Council, civil parties, members of the public and people of Cambodia. Your Honours, today we have a very short time to respond to quite a number of things, so we'll be brief on the topics and try and lead you to the evidence through our briefs. I briefly will give an introduction on some remarks we would like to make. And then I'll hand the floor to my national colleague who will address a number of issues. And following that, I will address a few more. Your Honours, the prosecution take great exception to the remarks by the defence made yesterday that we have been representing this case by untruths, stating things that are not based on the evidence. And in relation to that, Your Honours, I would invite Your Honours to look at the final submission that we filed back in 2008 prior to the indictment being issued. Look at that 200-page final submission with all of those footnotes. Look at the opening address of the prosecution at the start of this case. And look at the final submission with 1,000 footnotes. 160 pages, which supports everything we have said about this case from the beginning until the end. The prosecution case has been clear and it's been consistent. And we invite Your Honours to scrutinise these claims by the defence by actually looking at the evidence rather than rhetoric. And perhaps one brief example of the absolute inaccuracy of the defence comments. Your Honours will remember yesterday when the defence stated that in this brief, in the prosecution's final submission, there wasn't one word, one sentence acknowledging the limited cooperation that this accused has given. We have said that, we stand by that. It's limited cooperation and he should receive some minimal credit for that. And we've explained that to Your Honours in our sentence. If Your Honours look to page 6 of our final brief,
and I'll read. The accused has agreed to the facts of most of the underlying crimes, accepted his overall responsibility, and generally cooperated with the authorities, and offered his apologies to the victims and their families. These are important concessions, which are to have a mitigating factor on the sentence if he's convicted. We've said that in our brief, and Defence Counsel yesterday stated that not a word was there. That those comments about prosecution untruths, that relates to so many other aspects of this case, and by looking at the footnotes, Your Honours, you'll see that's completely and utterly inaccurate. Secondly, Your Honours, what has happened though in this trial is that Your Honours, the prosecution, the civil parties have been grossly misled by the defence. 2 weeks ago, they filed a brief which had nothing in it in relation to evidence of mitigating circumstances. And sure, they don't have to put anything in the brief. It's not their job to prove the case. However, it's been particularly unhelpful only hearing what the defence's position in relation to the evidence is yesterday. But we're not complaining about that. What we are complaining about is that throughout this trial and through this brief, they've generally being accepted that they're going to be pleading guilty to these charges. Now, under the civil law system, you know, there's no such thing as a guilty plea. But they have been saying throughout this case that certainly they would not be asked for an acquittal. And that's what they've done yesterday. They've asked for an acquittal for this accused, for a man that says he's cooperating with the authorities. That's loud and clear. So, what does it mean? I think one thing that needs to happen today is that this needs to be rectified. It needs to be rectified whether or not this accused instructed his counsel to ask for an acquittal. As Your Honours are well aware, counsel can only act on instructions of their client. If counsel makes submissions on an acquittal when he in fact wanted to acknowledge the crimes and plead guilty, then the counsel is leaving his client behind. And that's improper conduct. And Your Honours, the reason why it's important, because we will act on the assumption that the accused has instructed the defence to ask for an acquittal. Now, if that's the case, he should get no mitigating factors in relation to his sentence. None at all. Because that's not cooperation at all. So, that's the assumption that we make. But I have a feeling, that that's not the case. I have a feeling that counsel have acted without instructions. And I think, Your Honours, this needs to be resolved before we leave the courtroom. Because if you don't resolve this point, either the accused is going to be shortchanged, where he'll lose any mitigation that we put forward, and then he will appeal this case and say, my counsel didn't act on my instructions and we'll go through this again. Or alternatively, if Your Honour is just assuming that the counsel didn't act on instructions and the accused is in fact not pleading not guilty and pleading guilty, then you may in fact be giving him credit for something he's instructed his counsel not to do. So, Your Honours, this is very important for sentencing. And I would ask, and my suggestion would be, that this accused be asked first, rather than their counsel, as to whether or not he's instructed them to plead
not guilty or in practical terms to ask this bench for an acquittal. That affects the mitigating factors, whether they're present or not. And, Your Honours, it will also avoid an appeal point which the accused may raise. Secondly, Your Honour, in relation to what was the substance of the acquittal submission, obviously the defence have said there was no personal jurisdiction for the accused. He's not a most responsible. He's also said, the defence have also said that he shouldn't be prosecuted because he's got an amnesty. He's also said that there's no material jurisdiction for national crimes. The defence have also said there's no evidence of the grave breaches of the Geneva Conventions. And the defence have also said that there's a full defence of committing these crimes because he was obeying superior orders. The International Council supported his National Council by saying, yes, things have changed and my client pleads not guilty. And then the International Council continues on and provides submissions on pleas for mitigation. It's very, very unclear what the defence are in fact doing. One thing that is clear is that from that defence, yesterday, they asked for an acquittal of this accused. And I strongly suggest, Your Honours, that you speak directly to the accused and find out whether they were acting on instructions or not. Your Honours, this change of approach by the defence on the second to last day of the trial, this is unacceptable in any court and it should be unacceptable in this court. However, regardless of the submissions the defence and the prosecution make, Your Honour, Your Honours have heard the evidence. You can make your own minds up on the evidence. Your Honours, my learned colleague will be addressing you briefly on the issue of the question of whether the accused is the most responsible under the statute. I will briefly address the issue of amnesty. Clearly doesn't apply. The ECC law takes away any amnesty that could apply, and even if it wasn't for the ECC law, amnesty wouldn't apply for this accused in any event. There's no need to go into that. Those matters should have been raised 1 month after the indictment was issued, which is probably about a year and a half ago, a year and a half late, on the day before the end of the trial. That's Rule 89, Your Honours. My colleague will address the matter of national crimes and whether they should apply that was raised by the defence. And in relation to the defence raised, a full defence raised of superior orders to these crimes, Article 29 clearly states that committing crimes via superior orders in fact there's no defence, and that reflects the international jurisprudence in relation to crimes against humanity and war crimes. Your Honours, I'll hand the floor to my learned counsel. I will then come back and say a few words about the plea of mitigation, bearing in mind it was in the context Mr. President, with your leave, a small intervention, if I may have permission. Your Honours, the prosecution have proposed quite sensibly in the submission of Civil Party Group 1 a preliminary issue that a question be put from the bench to the accused in order to have clarity. Your Honours, it's my respectful submission for the proper conduct of proceedings that instead of plowing straight on with the rebuttal of the prosecution facing a very uncertain picture
the more prudent and efficient course would be for Your Honour to consider the preliminary application of the prosecution and decide whether or not to put the question to the accused. It may well be that once some clarity either way has been restored to these proceedings, then more fruitful and more focused submissions can be put forward by the prosecution. If we do not adopt this approach, of course the danger is that after all the prosecution's submissions, facing an uncertain case put forward by the defence, there is no opportunity to have any additional submissions. So, Your Honour, it is my respectful submission that in the interest of justice, Your Honour, decide the preliminary matter now before we proceed further. Your Honour, I'm most grateful and I do apologise for interrupting. សូមអរគុណលោកប្រធានសូមគោរពអង្គសាវនាការខ្ញុំនិងសហការីរបស់ខ្ញុំនឹងឆ្លើយតបទៅលើការលើកឡើងរបស់មេធាវីការពីក្តីនៅចំណុចមួយចំនួនដែលពាក់ព័ន្ធនឹងមន្ទីរស-21ដោយខ្ញុំបានលើកឡើងពីមុនហើយតួនាទីរបស់យើងជាព្រះរាជអាជ្ញាគឺស្វែងរកយុត្តិធម៌ជូនជនរងគ្រោះទាំងមូលក្នុងរបបកម្ពុជាប្រជាធិបតេយ្យ តាមរយៈច្បាប់នឹងដោយផ្អែកលើអង្គហេតុនានាកាលពីម្សិលមិញមេធាវីតំណាងឲ្យដើមម្ដងរដ្ឋបវេនីបានលើកឡើងហើយដែរថាយើងមិនប្រើប្រាស់សាវនាការនេះជាវេទិកាទេតែយើងប្រឹងប្រែងស្វាស្វែងតាមរយៈសាវនាការនេះដើម្បីស្វែងរកយុត្តិធម៌តាមផ្លូវច្បាប់យើងសួរថា តើឧក្រិដ្ឋកម្មដែលបានកើតឡើងនៅមន្ទីរស-21នោះពិតជាមានកើតទេឬទេហើយបើសិនជាកើតមាននោះតើអ្នកណាជាអ្នកទទួលខុសត្រូវយើងត្រូវស្វែងរកតាមរយៈភស្តុតាងដើម្បីមកធ្វើការអំណះអំណាងទាំងនេះយើងបានដឹងច្បាស់ហើយថាយើងត្រូវតែស្វែងរកភស្តុតាងទាំងអស់ដើម្បីស្វែងរកយុត្តិធម៌ទាំងអស់ទាំងជនរងគ្រោះទាំងជនជាប់ចោត ក៏ដូចជាប្រយោជន៍ជាសាធារណៈដែរតែផ្ទុយទៅវិញការលើកឡើងរបស់មេធាវីការពារក្តីបានលើកឡើងតែភស្តុតាងសម្រាប់ដោះបន្ទុកកូនក្តីខ្លួនតែប៉ុណ្ណោះគួរឲ្យចាប់អារម្មណ៍ដែរក្រោយពីបានស្ដាប់នៅសេចក្តីសន្និដ្ឋានបញ្ចប់ចុងក្រោយរបស់មេធាវីការពារក្តីយើងហាក់ដូចជាមានចម្ងល់ជាច្រើនដោយហេតុថាជនជាប់ចោតបានទទួលស្គាល់នៅអង្គហេតុដែលកើតឡើងនៅមន្ទីរស-21 ព្រមទាំងទទួលខុសត្រូវនៅឧក្រិដ្ឋដែលបានកើតឡើងនៅទីនោះយើងបានស្ដាប់មេធាវីការពារក្តីមិនបានលើកឡើងអំពីឧក្រិដ្ឋកម្មនៅមន្ទីរស-21គាត់តែសោះហើយដូចបានបញ្ជាក់ថាដូចមិនត្រូវទទួលខុសត្រូវចំពោះឧក្រិដ្ឋកម្មនៅមន្ទីរស-21នោះទេដូច្នេះវាមានការផ្ទុយគ្នារវាងជនជាប់ចោតនិងមេធាវីការពារក្តីយើងសួរទៀតថា តើដូចសូមឲ្យមានការបន្ធូរបន្ថយទោសតាមហេតុផលណាមួយឬក៏សូមឲ្យមានការលើកលែងបទចោតមកលើខ្លួនឬក៏ឲ្យរួចខ្លួននៅក្នុងសាលក្រមដែលអង្គជំនុំជម្រះនិងសម្រេចនៅពេលខាងមុខដោយផ្អែកលើយុត្តាធិការយើងនឹងបកស្រាយដូចខាងក្រោមមេធាវីការពារមិនបានតវ៉ាថាដូចជាអ្នកទទួលខុសត្រូវឬក៏ជាមេដឹកនាំជាន់ខ្ពស់នោះទេ ពេលសាវនាការបឋមគឺមានការតវ៉ាតែក្រមព្រំតួនឆ្នាំ 1956 ប៉ុណ្ណោះដូច្នេះបើយើងពិនិត្យទៅលើវិធាន 89.2 នៃវិធានផ្ទៃក្នុងពុំមានសិទ្ធតវ៉ាឡើយព្រោះពេលវេលា 30 ថ្ងៃបានកន្លងផុតហើយមានន័យថាអញ្ញត្តកម្មនោះមិនអាចទទួលយកបានឡើយទោះជាយ៉ាងណាក៏ដោយខ្ញុំនឹងបញ្ជាក់បន្ថែមថាហេតុអ្វីបានជាជនជាប់ចោតរូបនេះ ស្ថិតក្នុងយុត្តាធិការរបស់អវតកឬគឺជាមេដឹកនាំចុងពោះឬក៏ជាអ្នកទទួលខុសត្រូវខ្ពស់បំផុតខ្ញុំនឹងបកស្រាយនៅចំណុចទី2របស់ខ្ញុំនៅពេលក្រោយនេះចំណុចទី1នៅចំពោះមុខសាវនាការនេះក៏ដូចជាការពីម្សិលមិញនិងម្សិលថ្ងៃនេះគឺមេធាវីការពារក្តីបានលើកឡើងអំពីថា
ការអនុវត្តក្រមព្រហ្មទណ្ឌឆ្នាំ1156នោះស្ដីពីមនុស្សឃាតនិងការធ្វើទារុណកម្មនឹងមិនត្រឹមត្រូវឬក៏វាផុតអញ្ញាយកាលហើយសាវនាការនេះលោកមេធាវីក្តីបានលើកឡើងមាត្រា109នៃក្រមព្រហ្មទណ្ឌឆ្នាំ1956បានកំណត់អញ្ញាយកាលនៃបទឧក្រិដ្ឋមានរយៈពេល10ឆ្នាំដូច្នេះតាមការករណីអញ្ញាយកាលនៃឧក្រិដ្ឋកម្មដែលបានកើតឡើងត្រឹមថ្ងៃទី6ខែមករាឆ្នាំ1979រហូតមកដល់ថ្ងៃទី6ខែមករាឆ្នាំ1990គឺមានអញ្ញាយកាល10ឆ្នាំហើយលើសពីនេះទៀតបានបន្ថែមរយៈពេល20ឆ្នាំបន្ថែមទៀតនៅក្នុងច្បាប់អវតកដែលបានពិភាក្សាគ្នានៅក្នុងឆ្នាំ2001ហើយការពិភាក្សាគ្នានេះនៅក្នុងឆ្នាំ2004ត្រូវបានបន្ថែមអញ្ញាយកាល10ឆ្នាំទៀតដូច្នេះសរុបមកច្បាប់អវតកត្រូវបានបន្ថែមអញ្ញាយកាល30ឆ្នាំដូចដែលមានចែងក្នុងមាត្រា3នៃច្បាប់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានៅក្នុងករណីខាងលើនេះមេធាវីការពារក្តីបានស្នើដល់អង្គជំនុំជម្រះសាលាដំបងប្រកាសថាបទល្មើសមនុស្សឃាតនិងការប្រព្រឹត្តទារុណកម្មដូចមានចែងនៅក្នុងមាត្រា500មាត្រា501និងមាត្រា506នៃក្រមព្រហ្មទណ្ឌឆ្នាំ1956ត្រូវផុតអាជ្ញាយុកាលប៉ុន្តែសហប្រាជ្ញាសំស្នើឲ្យអង្គជំនុំជម្រះសាលាដំបងទទួលស្គាល់អាជ្ញាយុកាលនៃក្រមព្រហ្មទណ្ឌឆ្នាំ1956ត្រង់មាត្រា500មាត្រា501និងមាត្រា506ដែលមានចែងនៅក្នុងមាត្រា3នៃច្បាប់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដោយសារច្បាប់នេះវាមានសារគុណភាពអាចនឹងអនុវត្តបានចំពោះអំពើឧក្រិដ្ឋរបស់ជនជាប់ចោតដែលបានកើតឡើងនៅក្នុងក្របខ័ណ្ឌមន្ទីរស21ដោយសារមូលហេតុដូចខាងក្រោមការពន្យាពេលនៃអញ្ញាយការហូតដល់រយៈពេល30ឆ្នាំនេះបទមនុស្សឃាតនិងទារុណកម្មដែលបានចែងក្នុងមាត្រា500 501និង506នៃក្រមព្រហ្មទណ្ឌឆ្នាំ1956ដែលចែងនៅក្នុងមាត្រា3នៃច្បាប់អវតកយើងនេះมันបានរំលោភលើគោលការណ៍និស្សានុគលភាពដូចដែលមានចែងក្នុងមាត្រា15នៃកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយឡើយពីព្រោះថាការពន្យាអញ្ញាយកាលនៃបណ្ដឹងអញ្ញាចំពោះការរំលោភក្រមព្រហ្មទណ្ឌឆ្នាំ1956มันបានកែប្រែធៀបផ្សំណាជាមូលដ្ឋាននៃបទឧក្រិដ្ឋដែលបានចោទប្រកាន់ទេតែផ្ទុយទៅវិញការពន្យាអញ្ញាយកាលនៃបណ្ដឹងអញ្ញានេះបានផ្ដល់អំណាចឲ្យអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាជំនុំជម្រះជនជាប់ចោតដែលជាមេដឹកនាំកំពូលនិងអ្នកទទួលខុសត្រូវខ្ពស់បំផុតនៃរបបកម្ពុជាប្រជាធិបតេយ្យដែលបានប្រព្រឹត្តអំពើមនុស្សឃាតនិងទារុណកម្មនៃក្រមព្រហ្មទណ្ឌឆ្នាំ1956ដោយដែលបានចែងក្នុងមាត្រា3នៃច្បាប់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាយើងនេះចំណុចមួយដែរគិតថាវាមិនផ្ទុយនឹងគោលការណ៍អប្រតិសកម្មនៃច្បាប់ព្រហ្មទណ្ឌប្រតិសកម្មមានន័យថាច្បាប់ព្រហ្មទណ្ឌអំពើដែលបានកើតឡើងមុនពេលមានច្បាប់ចែងហើយគេបានតាក់តែងច្បាប់ជាក្រោយដើម្បីដាក់ទោសអំពើទាំងនោះផ្ទុយទៅវិញក្រមព្រហ្មទណ្ឌឆ្នាំ1956បានតាក់តែងឡើងមុនពេលអំពើល្មើសបានកើតឡើងនេះមានន័យថាជនជាប់ចោតការកិច្ចអៀវហៅដូចនេះដែលជាពលរដ្ឋម្នាក់រស់នៅក្នុងសង្គមកម្ពុជាហើយបានរៀនសូត្រជ្រៅជ្រះជាសាស្ត្រាចារ្យពិតជាបានដឹងអំពីអសិទ្ធិភាពនៃក្រមព្រហ្មទណ្ឌឆ្នាំ1956ម្យ៉ាងវិញទៀតនេះជាការច្បាស់ណាស់ថាជនជាប់ចោតពិតជាបានដឹងមុនអនុភាពនៃច្បាប់នេះនៅពេលដែលឧក្រិដ្ឋកម្មបានតាក់ទងនឹងមនុស្សឃាតនិងទារុណកម្មតែខ្លួនបានប្រព្រឹត្តនោះត្រូវបានចោទប្រកាន់លើសពីនេះទៅទៀតទំហំនៃឧក្រិដ្ឋកម្មដែលជនជាប់ចោតបានប្រព្រឹត្តរួមមានអំពើមនុស្សឃាតនិងអំពើទារុណកម្មដែលមានលក្ខណៈជាប្រព័ន្ធទៅលើអ្នកទោសជាង 12,000 នាក់នៅមន្ទីរស21ច្បាស់ណាស់ពិតជាអាចព្យាករណ៍បានថានឹងមានការចោទប្រកាន់កើតឡើងប្រឆាំងនឹងអំពើរបស់ខ្លួនជាក់ស្ដែង
ជនជាប់ចោទកាន់កិច្ចយោហាដូចជារឿយៗបានដឹងអំពីលក្ខណៈអូក្រិដ្ឋនៃរបបកម្ពុជាប្រជាធិបតេយ្យដែលដឹកនាំដោយបកកុម្មុយនីសកម្ពុជាមានលក្ខណៈអូក្រិដ្ឋបន្តិចម្ដងបន្តិចម្ដងតាមរយៈការជំលះប្រជាជនការដកហូតនៅកម្មសិទ្ធិឯកជននិងការសម្លាប់មនុស្សទាំងឈុតទាំងឈុតជាពិសេសការបោះសម្អាតភូមិភាគនានាយើងសន្និដ្ឋានថាជនជាប់ចោទកាន់កិច្ចយោហាដូចនេះពិតជាបានដឹងមុនចំពោះបទអូក្រិដ្ឋមនុស្សឃាតនិងទារុណកម្មនៃក្រមព្រហ្មទណ្ឌឆ្នាំ1956ដែលត្រូវបានចោទប្រកាន់នាពេលបច្ចុប្បន្នកាលដោយអនុលោមតាមមាត្រា3នៃច្បាប់អង្គជំនុំជម្រះពិសាមញ្ញក្នុងតុលាការកម្ពុជាដូច្នេះការចោទប្រកាន់ទៅលើជនជាប់ចោទកាន់កិច្ចយោហាដូចពីបទអំពើមនុស្សឃាតនិងទារុណកម្មនៃក្រមព្រហ្មទណ្ឌឆ្នាំ1956មិនប៉ះពាល់គោលការណ៍អប្រតិសកម្មនៃច្បាប់ព្រហ្មទណ្ឌទេប៉ុន្តែការចាប់ប្រកាសនេះត្រូវបានបន្តអាជ្ញាយុកាលហើយការបន្តអាជ្ញាយុកាលនេះមិនប៉ះពាល់ធៀបសំបទល្មើសជាមូលដ្ឋាននៃក្រមព្រហ្មទណ្ឌឆ្នាំ1956ឡើយការផ្ដល់ធម្មនុញ្ញភាពដល់មាត្រា3នៃច្បាប់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដោយក្រុមប្រឹក្សាធម្មនុញ្ញយោងតាមគោលបំណងនៃស្មារតីចរចារវាងអង្គការសហជីវជាតិនិងរដ្ឋាភិបាលកម្ពុជាបានដាក់បញ្ចូលបទល្មើសជាតិនិងបទល្មើសអន្តរជាតិជាចុងក្រោយរាជរដ្ឋាភិបាលកម្ពុជាបានច្បាប់អង្គជំនុំជម្រះវិសាមញ្ញកម្ពុជាអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាយើងមួយនេះតែទទួលបានការអនុម័តពីសភានិងព្រឹទ្ធសភាជាតិតែក្នុងច្បាប់នោះមានមាត្រា3បានសម្រេចបន្តអាជ្ញាយុការរហូតដល់រយៈពេល30ឆ្នាំថែមទៀតលោកស្រីជាចក្រមសូមពិនិត្យទៅលើសេចក្តីសម្រេចក្រមព្រឹក្សាធម្មនុញ្ញក្នុងសំណុំរឿង042/005ឆ្នាំ2001ចុះថ្ងៃទី27ខែកក្កដាឆ្នាំ2001និងសេចក្តីសម្រេចលេខ03/005ឆ្នាំ2001កបធចចុះថ្ងៃទី7ខែសីហាឆ្នាំ2001បានសម្រេចនិងអនុម័តស្ដីពីការពន្យាអាជ្ញាយុការក្រមព្រហ្មទណ្ឌឆ្នាំ1956ដោយតែមានចែងក្នុងមាត្រា3នៃច្បាប់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាហើយសេចក្តីសម្រេចនេះជាសេចក្តីសម្រេចស្ថាពរនឹងបិទការតវ៉ាដូច្នេះហើយមាត្រានេះបានបង្ហាញពីគោលបំណងរបស់អ្នកតែងច្បាប់ទាំងរាជរដ្ឋាភិបាលនិងអង្គការសហប្រជាជាតិចង់ឲ្យមានការចោទប្រកាន់បទល្មើសតាមច្បាប់ជាតិដែរក្រុមប្រឹក្សាធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានសម្រេចអំពីធម្មនុញ្ញភាពនៃច្បាប់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាគឺមានន័យថាច្បាប់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានេះមិនផ្ទុយនឹងរដ្ឋធម្មនុញ្ញទេការពិនិត្យធម្មនុញ្ញភាពនេះគឺជាសមត្ថកិច្ចតែមួយគត់របស់ក្រុមប្រឹក្សាធម្មនុញ្ញចំណុចមួយទៀតដែរគឺការទទួលយករបស់អង្គបរិយជំនុំជម្រះបន្ទាប់មកបានទទួលបណ្ដឹងអន្តររបស់សហព្រះរាជអាជ្ញាដែលបានស្នើសុំឲ្យបញ្ចូលបទល្មើសមនុស្សឃាតនិងទារុណកម្មនៃក្រមព្រហ្មទណ្ឌឆ្នាំ1956និងបានចែងនៅក្នុងមាត្រា3នៃច្បាប់អវតកយើងនេះអង្គបរិយជំនុំជម្រះបានសម្រេចដោយសម្លេង5/5បានន័យថាសម្លេងលើសលប់ដោយសម្រេចឲ្យដាក់បញ្ចូលបទល្មើសមនុស្សឃាតនិងទារុណកម្មនៃក្រមព្រហ្មទណ្ឌឆ្នាំ1956និងមានចែងនៅក្នុងមាត្រា3នៃច្បាប់អវតកនៅក្នុងសាលដីការបស់ខ្លួនក្រៅពីនេះទៅទៀតដោយអនុលោមទៅតាមមាត្រា89អនុវិធានទី2អង្គជំនុំជម្រះសាលាដំបងត្រូវសម្រេចតន្តអង្គហេតុទាំងឡាយណាដែលមាននៅក្នុងដីការបញ្ជូនរឿងទៅជំនុំជម្រះឬសាលដីការបស់អង្គបរិយជំនុំជម្រះតែប៉ុណ្ណោះអង្គជំនុំជម្រះអាចផ្លាស់ប្តូរកំណត់បទចោទប៉ុន្តែមិនអាចបញ្ចូលធៀបផ្សំនៃបទចោទបានឡើយតាមស្មារតីនៃវិធាននេះបានតម្រូវឲ្យអង្គជំនុំជម្រះសាលាដំបងអនុវត្តតាមនៅខ្លឹមសារដូចមានចែងក្នុងដីការបញ្ជូនរឿងទៅជំនុំជម្រះ
ឬក៏សាលដីការបស់អង្គបរេចំនួនព្រះដូចទៅវិញតាមខ្លឹមសារនៃវិធាននេះដែរក៏មិនបានចែងអំពីអង្គចំនួនព្រះសាលាដំបងបដិសេធចោលនៅប័ណ្ណល្មើសថ្មីដោយមានចែងក្នុងសាលដីការបស់អង្គបរេចំនួនព្រះឡើយជាងនេះទៅទៀតអង្គជំនុំជម្រះសាលាដំបងមិនមានសមត្ថកិច្ចផ្ដល់ធម៌មនុស្សភាពដោយច្បាប់ណាមួយបានទេជាចុងក្រោយចង់បញ្ចប់ដែរសហប្រាជ្ញាស្នើឲ្យអង្គបរិអង្គជំនុំជម្រះសាលាដំបងបដិសេធសំណើរបស់មេធាវីការពារក្តីអំពីអញ្ញត្តកម្មដែលតាក់ទងនឹងការបន្តអាញាយុគាលនៃបទព្រមត្តនជាតិដែលចែងអំពីមនុស្សភាពទីរនកម្មនឹងដែលមានចែងនៅក្នុងមាត្រា3នៃច្បាប់អវតកចោលទាំងស្រុងចំណុចទី2ដែលជាចំណុចដែលឆ្លើយតបនឹងយុត្តាធិការបកគលរបស់ជនជាប់ចោតលោកមេធាវីការសវត្តបានលើកឡើងជាសំណួរថាហេតុអ្វីបានជាដូចតែម្នាក់ឯងដែលត្រូវយកមកកាត់ទោសហើយនឹងប្រធានគុកផ្សេងទៀតមិនត្រូវបានយកមកកាត់ទោសមេធាវីការពារក្តីលើកឡើងថាកូនក្តីរបស់ខ្លួនកាំងកែអៀវហៅដូចត្រូវបានជ្រើសរើសជាគោលដៅសម្រាប់រងថ្មបាក់ការលើកឡើងនេះអាចមើលឃើញថាមិនបានឆ្លងកាត់ការពិនិត្យវិจัยទៅលើអង្គហេតុនៃរឿងក្តីនេះទេមិនតែប៉ុណ្ណោះវាគ្មានការពាក់ព័ន្ធនឹងដំណើរការនីតិវិធីនេះទាល់តែសោះវាមិនមែនជារឿងដែលភ្ញាក់ផ្អើលពេកនោះទេដូចគ្នាដែរគឺមានជនជាប់ចោតមួយចំនួននៅចំពោះមុខតុលាការដតីទៀតបានអះអាងថាខ្លួនទទួលរងនៅថ្មបាក់ប៉ុន្តែលេសទាំងនេះត្រូវបានបរាជ័យជាបន្តបន្ទាប់ជាឧទាហរណ៍ក្នុងករណីលូបាងកានៅចំពោះមុខតុលាការអន្តរជាតិ ICC ជនចាប់ចោតបានលើកឡើងថាការប្រគល់ខ្លួនឲ្យតុលាការនោះជាយុទ្ធសាស្ត្រនៃការបន្លំបោកប្រាស់ជាផ្នែកមួយនៃរដ្ឋាភិបាលកុងហ្គោដោយប៉ុនប៉ងបង្វែរចេញពីអំពើអមនុស្សអយុត្តិធម៌ពិតប្រាកដដែលបានកើតឡើងប៉ុន្តែសូមយើងពិចារណាអ្វីដែលបានចោទប្រកាន់នេះតើជនជាប់ចោទជាអ្នកទទួលរងថ្មបាក់មែនឬជាធម្មតាអ្នកទទួលថ្មបាក់ជាជនគ្មានកំហុសឬមិនគួរត្រូវបានកាត់ទោសទេតែត្រូវបានគេដៅឲ្យទទួលទោសចំពោះបទឧក្រិដ្ឋមួយសហព្រះរាជអាជ្ញាសូមឲ្យលោកស្រីជាចក្រមនិងអង្គសាវនាការទាំងមូលបែរមកពិនិត្យឡើងវិញលើករណីជនជាប់ចោតនៅចំពោះមុខយើងទាំងអស់គ្នាវិញសាវនាការនេះអង្គជំនុំជម្រះពិនិត្យតែអង្គហេតុឧក្រិដ្ឋកម្មនៅមន្ទីរស-21មិនមែនពិនិត្យទៅលើឧក្រិដ្ឋកម្មទាំងអស់ដែលប្រព្រឹត្តឡើងដោយកម្ពុជាប្រជាធិបតេយ្យនោះទេសហចក្រមស៊ើបអង្កេតបានធ្វើការបំបែកសំណុំរឿងស្ដីពីឧក្រិដ្ឋកម្មនានាដែលប្រព្រឹត្តឡើងដោយកម្ពុជាប្រជាធិបតេយ្យទាំងមូលចេញពីឧក្រិដ្ឋកម្មដែលកើតឡើងពីមន្ទីរស-21រួចហើយម្យ៉ាងទៀតតាមដែលការបញ្ជូនរឿងទៅជំនុំជម្រះរបស់សហចក្រមស៊ើបអង្កេតនិងតាមសាលដីការបស់អង្គបរេជំនុំជម្រះគឺបញ្ជូនបទឧក្រិដ្ឋដែលតាក់ទិននឹងស-21ទៅជំនុំជម្រះនៅសាលាដំបងតែប៉ុណ្ណោះបើយើងពិនិត្យទៅលើអង្គហេតុស្ដីពីឧក្រិដ្ឋកម្មមន្ទីរស-21មានខ្វះតាងគ្រប់គ្រាន់ដែលបញ្ជាក់ថាមានជនរងគ្រោះជាង 12,000 នាក់មានចាស់មានក្មេងមានប្រុសមានស្រីមានជនបរទេសមានជនជាតិខ្មែរត្រូវបានចាប់មកឃុំឃាំងនៅទីនោះហើយមុននឹងយកទៅកំទេចចោលភាគច្រើនសុទ្ធតែទទួលរងនៅទីរណកម្មយ៉ាងព្រៃផ្សៃអមនុស្សធម៌ជាទីបំផុតអង្គហេតុទាំងនេះត្រូវបានជន់ជាប់ចោតទទួលស្គាល់ថាពិតជាបានកើតមាននៅមន្ទីរស-21ហើយខ្លួនពិតជាមានកំហុសនៅការទទួលខុសត្រូវចំពោះជនរងគ្រោះទាំងនោះពិតប្រាកដមែនដោយហេតុថាខ្លួនដំបូងជាអនុប្រធាននិងក្រោយមកជាប្រធានមន្ទីរស-21ព្រមទាំងបានសុំធ្វើអភ័យទោសសុំការអភ័យទោសពីក្រុមគ្រួសារនៃជនរងគ្រោះនៅទង្វើរបស់ខ្លួនដែលបានប្រព្រឹត្តកន្លងមកផ្ទុយពីការលើកឡើងដោយលោកបេតិវិការសវុតអង្គហេតុនៃរឿងក្តីនេះបានចង្អុលបង្ហាញយ៉ាងច្បាស់ថាជនជាប់ចោតគឺជាមនុស្សម្នាក់ក្នុងចម្ពោះជនទាំងឡាយណាដែលទទួលខុសត្រូវខ្ពស់បំផុតនៅឧក្រិដ្ឋកម្មដែលបានប្រព្រឹត្តអំឡុងរបបខ្មែរក្រហមហើយគាត់ពិតជាធ្លាក់ចូលក្នុងយុត្តាធិការនេះគាត់គឺជាជនដែលបង្កើតនៅឧក្រិដ្ឋកម្មដ៏សែនរន្ធត់នេះ
តាមរយៈការចាប់ខ្លួនការធ្វើទរណកម្មនិងការសម្លាប់ចំពោះមនុស្សដែលត្រូវបានគិតថាជាសត្រូវនៅទូទាំងប្រទេសនិងពេញមួយរយៈកាលនៃរបបកម្ពុជាប្រជាធិបតេយ្យផងដែរដោយដែលយើងបានកត់សម្គាល់ក្នុងផ្នែកស្ដីពីគោលនយោបាយរបស់បក្សកុម្មុយនីស្តកម្ពុជាដោយមន្ទីរសន្តិសុខប្រតិបត្តិការទូទាំងប្រទេសរចនាសម្ព័ន្ធសន្តិសុខគឺជាបេះដូងនៃគោលនយោបាយរបស់បក្សកុម្មុយនីស្តកម្ពុជាក្នុងការបោសសម្អាតជាក់ស្ដែងអ្នកដែលគេគិតថាជាខ្មាំងមន្ទីរស21គឺជាមន្ទីរសំខាន់បំផុតក្នុងរចនាសម្ព័ន្ធនេះទោះបីជាភ័ស្តុតាងមិនបានបង្ហាញថាមន្ទីរនេះមានតួនាទីត្រួតត្រាទៅលើមន្ទីរសន្តិសុខផ្សេងៗទៀតក៏ដោយវាច្បាស់ណាស់ថាមន្ទីរនេះគឺស្ថិតនៅលើគេបង្អស់នៃរចនាសម្ព័ន្ធសន្តិសុខនិងពិសេសតែមួយគត់ក្នុងចំណុចដូចខាងក្រោមមន្ទីរនេះគឺជាមន្ទីរសន្តិសុខតែមួយគត់នៅក្នុងប្រទេសដែលទំនាក់ទំនងផ្ទាល់ជាមួយនឹងគណៈអចិន្ត្រៃយ៍ដែលមន្ទីរនេះបានផ្ដល់យោបល់និងអនុសាសន៍ដោយផ្ទាល់អំពីការបោសសម្អាតខ្មាំងសូមពិនិត្យទៅលើឯកសារដែលមានអក្សរ D លេខ16មន្ទីរនេះក៏ជាមន្ទីរសន្តិសុខតែមួយគត់ដែលមានភារកិច្ចក្នុងការចាប់ខ្លួនសួរចម្លើយប្រហារជីវិតកម្មាភិបាលដឹកនាំនៅក្នុងបក្សកុម្មុយនីស្តកម្ពុជាក្រសួងរបស់នានារបស់កម្ពុជាប្រជាធិបតេយ្យនិងស្ថាប័នរដ្ឋបាលនានាកងទ័ពបដិវត្តកម្ពុជានិងការិយាល័យស្រុកតំបន់និងភូមិភាគនានាហើយនៅក្នុងនេះក៏មាននៅក្នុងប្រតិចារឹកនៅថ្ងៃទី19ខែឧសភាឆ្នាំ2009ទំព័រ45តាមពិតវាក៏ប្រតិបត្តិការជាឧបករណ៍មួយសម្រាប់បោសសម្អាតរចនាសម្ព័ន្ធសន្តិសុខខ្លួនឯងផងដែរនេះជាចម្លើយជនជាប់ចោទដែលមាននៅក្នុងឯកសារ E3/41ដូចបានផ្ដួចដើមជ្រោមជ្រែងឲ្យមានការចាប់ខ្លួននិងកំទេចខ្លួនអ្នកនៅក្រោមបង្គាប់របស់ខ្លួនជាច្រើនរយអ្នកនៅមន្ទីរស21និងបង្កើតកន្លែងថ្មីមួយទៀតសម្រាប់ជនរងគ្រោះដែលហៅថាជើងឯកមនុស្សទាំងនេះបើសិនជាគ្មានការជ្រោមជ្រែងពីដូចទេនោះថ្នាក់លើមិនដឹងពីទោះកំហុសរបស់បុគ្គលិកទាំងនោះឡើយហើយក៏គ្មានការចាប់ខ្លួននិងសម្លាប់អ្នកទាំងនោះដែរករណីនេះដូចក៏បានទទួលស្គាល់ដែរថារាល់ការស្នើសុំរបស់គាត់ទៅថ្នាក់លើមិនដែលមានការបដិសេធការនេះបង្ហាញឲ្យឃើញថាដូចជាអ្នកមានអំណាចដ៏ធំធេងក្នុងការសម្រេចលើវាសនាកូនចៅរបស់ខ្លួនដោយមិនអាចប្រកែកបានឡើយវាផ្ទុយទៅនឹងការលើកឡើងរបស់មេធាវីការពារក្តីដែលអះអាងថាកូនក្តីរបស់ខ្លួនគ្មានអំណាចក្នុងការចាប់ជនណាម្នាក់ឡើយតាមចម្លើយរបស់សាក់សីហឹមហុយដែលមានឯកសារ D19/4 បានឆ្លើយថាជនជាប់ចោតមានពេលខ្លះដូចបានតែចាប់អ្នកទោសដោយផ្ទាល់តែម្ដងមន្ទីរស21គឺជាមន្ទីរសន្តិសុខតែមួយគត់ក្នុងកម្ពុជាប្រជាធិបតេយ្យដែលមានវិសាលភាពប្រតិបត្តិការទូទាំងប្រទេសនិងមានការជ្រៀតចូលគ្រប់ថ្នាក់ទាំងអស់នៃរបបនេះតាមមន្ទីរនេះបានផ្ដល់យោបល់និងសម្របសម្រួលការបោះសម្អាតយ៉ាងទូលំទូលាយជាមួយនឹងរដ្ឋអំណាចផ្នែករដ្ឋបាលនិងយោធាទូទាំងប្រទេសកម្ពុជាមន្ទីរនេះទទួលអ្នកទោសពីគ្រប់ក្រសួងនៅក្នុងកម្ពុជាប្រជាធិបតេយ្យរួមទាំងក្រសួងសាធារណការក្រសួងពាណិជ្ជកម្មក្រសួងធម្មពលក្រសួងការពារជាតិក្រសួងការបរទេសនិងក្រសួងសង្គមកិច្ចមន្ទីរនេះបានប្រើប្រាស់ធនធានយ៉ាងទូលំទូលាយនឹងបានបង្កើតនូវទម្រង់ការដ៏ប៉ិនប្រសប់បំផុតសម្រាប់ដំណើរការនិងការសួរចម្លើយអ្នកទោសក្នុងចំណោមមន្ទីរបែបនេះទាំងអស់នៅក្នុងកម្ពុជាប្រជាធិបតេយ្យមន្ទីរស21ក៏ជាមន្ទីរសន្តិសុខរបស់របបកម្ពុជាប្រជាធិបតេយ្យដ៏ធំបំផុតដែរបើនិយាយអំពីចំនួនបុគ្គលិកដែលមានរហូតដល់ជាង2000នាក់ដែលគ្មានមន្ទីរសន្តិសុខណាមួយឬគុកណាមួយនៅទូទាំងប្រទេសមានចំនួនបុគ្គលិកច្រើនដូច្នេះទេមន្ទីរស21ទទួលអ្នកទោសឆ្លើយសឹកអ្នកទោសជាជនបរទេសដែលចាប់បានផ្ទាល់ឧទាហរណ៍ជនប្រចាំប្រទេសមួយចំនួនដែលបានចាប់មកពីសមុទ្រកំពង់សោមនៅខេត្តកំពង់សោមក៏ត្រូវបញ្ជូនត្រង់មកមន្ទីរស21ដែរនេះមិនមែនបញ្ជូនទៅតំបន់ឬក៏គុកស្វ័យយ័តនៅក្នុង
កំពុងសោមជាមុននោះទេដូច្នេះវាច្បាស់ណាស់ថាមន្ទីរស21ពិតជាមានសិទ្ធិអំណាចធំជាងគេមន្ទីរសន្តិសុខដុតជាងមន្ទីរសន្តិសុខដុតទៀតនឹងលាតសន្ធឹងទូទាំងប្រទេសលក្ខណៈពិសេសរបស់មន្ទីរស21ឆ្លោះបញ្ចាំងអំពីសារៈសំខាន់ដែលរបបនេះយល់ឃើញជាពិសេសមន្ទីរនេះត្រូវបានគេបង្កើតឡើងដើម្បីផ្ដោតទៅលើខ្មាំងដែលជាក្តីបារម្ភដ៏ធំបំផុតនៅក្នុងក្រសែភ្នែករបស់បកកុម្មុយនីសកម្ពុជាគឺជាការគំរាមកំហែងដ៏ធ្ងន់ធ្ងរបំផុតចំពោះការរស់រានរបស់បកកុម្មុយនីសកម្ពុជាស្របតាមរបៀបអនុវត្តប្រតិបត្តិការនៃកម្ពុជាប្រជាធិបតេយ្យមន្ទីរស21បានប្រតិបត្តិការដោយរក្សាភាពសម្ងាត់កម្រិតខ្ពស់បំផុតដូច្នេះសូម្បីតែឆ្មាំគុកដែលនៅខាងក្នុងបរិវេណធំក៏មិនត្រូវបានអនុញ្ញាតឲ្យដើរចេញទៅក្រៅបរិវេណនោះដែរតាមពិតភាពសម្ងាត់នៅមន្ទីរស21បានคล้ายទៅជាមូលហេតុបន្ថែមមួយទៀតសម្រាប់ការសម្លាប់បុគ្គលគ្រប់រូបដែលត្រូវបានឃុំឃាំងនៅមន្ទីរស21ពីព្រោះតម្រូវការរក្សាភាពស្ងប់ស្ងាត់ត្រូវបានអនុវត្តយ៉ាងយកចិត្តទុកដាក់ជនជាប់ចោតបានជួយបង្កើននិងបន្ទាប់មកបានគ្រប់គ្រងមន្ទីរស21ឲ្យដំណើរការបានយ៉ាងរលូនដោយមានការបង្កឲ្យមានឧក្រិដ្ឋកម្មដ៏សែនរន្ធត់នៅទីនោះដូច្នេះហើយមានចម្ងល់ថាតើមេធាវីការពារក្តីលោកាសវុទ្ធអាចធ្វើរបៀបណាដើម្បីឲ្យអង្គជំនុំជម្រះជឿថាកូនក្តីរបស់ខ្លួនមិនមែនជាអ្នកទទួលខុសត្រូវខ្ពស់បំផុតទៅលើឧក្រិដ្ឋកម្មដែលបានកើតឡើងនោះលោកាសវុទ្ធបានអះអាងថាកូនក្តីរបស់ខ្លួនពុំត្រូវទទួលខុសត្រូវលើការស្លាប់របស់ជនរងគ្រោះដោយហេតុថាដូចមិនមែនជាមេដឹកនាំជាន់ខ្ពស់និងអ្នកទទួលខុសត្រូវខ្ពស់បំផុតនោះទេព្រោះកូនក្តីរបស់ខ្លួនធ្វើតាមបញ្ជារបស់បកបើមិនអនុវត្តតាមបញ្ជារបស់បកទេគឺត្រូវរងគ្រោះខ្លួនឯងជាបំខានហើយបានលើកឡើងទៀតថាកូនក្តីរបស់ខ្លួនមិនមែនជាអ្នកដឹកនាំជាន់ខ្ពស់ឬក៏ជនទាំងឡាយណាដែលទទួលខុសត្រូវខ្ពស់បំផុតនោះចំពោះអក្រិតនោះឡើយអក្រិតកម្មនោះឡើយការលើកឡើងនេះគ្រាន់តែជាលេសមួយដើម្បីឲ្យកូនក្តីខ្លួនរួចពីការទទួលខុសត្រូវតែប៉ុណ្ណោះការពិតជនចាប់ចោលរូបនេះពិតជាមេដឹកនាំនិងជាអ្នកទទួលខុសត្រូវខ្ពស់បំផុតនៅអក្រិតកម្មដែលបានកើតឡើងនៅមន្ទីរស21តួនាទីរបស់ជនចាប់ចោលជាលេខានៅមន្ទីរស21ដែលត្រូវបំពេញការងារចាត់ចែងនិងការគ្រប់គ្រងការចាប់ខ្លួនការធ្វើទរណកម្មនឹងការធ្វើមនុស្សឃាតរាប់ពាន់នាក់ដែលបានចាត់ទុកថាជាសត្រូវរបស់របបកម្ពុជាប្រជាធិបតេយ្យដែលបង្ហាញឲ្យឃើញថាជនជាប់ចោតគឺជាមេដឹកនាំជាន់ខ្ពស់មួយរូបនិងជាមនុស្សម្នាក់ក្នុងចំណោមជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអក្រិតកម្មដែលបានប្រព្រឹត្តក្នុងកំឡុងពេលនៃយុទ្ធាធិការរបស់អវតកជាចុងក្រោយនេះដែលជាចំណុចដែលខ្ញុំចង់លើកឡើងគឺអំពីការលើកឡើងអំពីអធិភាពនៃចំនួនប្រដាប់អាវុធមេធាវីបានលើកឡើងថាកូនក្តីខ្លួនមិនបានដឹងអំពីអធិភាពនៃចំនួនប្រដាប់អាវុធនៅមុនថ្ងៃទី31ខែធ្នូឆ្នាំ1977ទេនេះជាការលើកឡើងមិនត្រឹមត្រូវឡើយព្រោះថាជនជាប់ចោតចាំបានថាសុនសេនបាននិយាយអំពីចំនួនប្រដាប់អាវុធព្រំដែនរវាងកម្ពុជាវៀតណាមនៅខេត្តមណ្ឌលគិរីគាត់ក៏មានការសារភាពថាសុនសេនបានចេញពីភ្នំពេញក្នុងថ្ងៃនៅក្នុងខែសីហាទី15សីហាឆ្នាំ1977ដើម្បីជួយធ្វើសង្គ្រាមប្រឆាំងវៀតណាមដោយនួនជាអ្នកមកជំនួសសុនសេនលើការពិនិត្យរាល់ចម្លើយសារភាពនៅមន្ទីរស21វិញដូច្នេះសូមលោកស្រីជាចក្រមពិនិត្យទៅលើឯកសារ E1/30.1ឬក៏ EON00339830សុនសេនបានចេញទៅសមរភូមិមុនថ្ងៃ15សីហាឆ្នាំ1977រួចថានួនជាបានកោះហៅដូចនៅថ្ងៃទី15ខែសីហា1977ដូច្នេះសុនសេនពិតជាបានចេញមុននៅពេលថ្ងៃដែលបានកោះហៅនេះកំឡុងពេលសាវនាការសហការីរបស់ខ្ញុំលោក William Smith ក៏បានសួរបញ្ជាក់ផងដែរទៅលើជនជាប់ចោតពីបញ្ហានេះផងដែរហើយជនជាប់ចោត
ៅតែយល់ស្របទៅនឹងចម្លើយរបស់ខ្លួនដែលបានឆ្លើយនៅចំពោះមុខសហជាក្រុមស៊ើបអង្កេតបាទទោះជាជនជាប់ចោតហាក់ដូចជាពុំបានចាំពេលណាគាត់បានដឹងអំពីចំនួនប្រដាប់អាវុធក្តីក៏ការដឹងរបស់គាត់អំពីចំនួននេះក្នុងពេលនោះអាចត្រូវបានសន្និដ្ឋានតាមរយៈការចាប់ខ្លួននិងការឃុំខ្លួនឆ្លើយសឹកវៀតណាមនៅមន្ទីរស-21ចាប់តាំងពីដើមឆ្នាំ1976អ្នកទោសចំនួន9នាក់ត្រូវបានចាប់ខ្លួននៅក្នុងខែកុម្ភៈឆ្នាំ1976ក្រោយពីការប្រទះឃើញនៅក្នុងទឹកដីកម្ពុជាប្រជាធិបតេយ្យនៅតំបន់25ដោយបានបង្ហាញតាមរយៈហត្ថលេខារបស់ជនចាប់ចោតរួចស្រេចហើយជនចាប់ចោតពុំត្រឹមតែបានទទួលយកអ្នកទោសក្នុងខែមេសាឆ្នាំ1976ប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានសង្ខេបនៅចម្លើយសារភាពរបស់ជនរបស់អ្នកទោសនៅទីនោះទៀតផងអំពើខុសច្បាប់របស់ពួកគាត់តាក់ទិននឹងចំនួនប្រដាប់អាវុធរវាងកម្ពុជាប្រជាធិបតេយ្យនិងវៀតណាមទៀតផងក្នុងការសង្ខេបសម្លាយសារភាពរបស់ឆ្លើយសឹកវៀតណាម2នាក់ជនជាប់ចោតបានរៀបរាប់អំពីផែនការរបស់អ្នកដែលបានចូលហើយនឹងត្រូវបានចាប់ខ្លួនចូលមកប្រទេសកម្ពុជាអង្គសាវនាការបានស្ដាប់រួចមកហើយនៅអ្វីដែលជនជាប់ចោតលើកឡើងនៅពេលសាវនាការពីម្សិលមិញម្សិលមួយថ្ងៃយើងឃើញថានៅចុងបញ្ចប់ជនជាប់ចោតបានថ្លែងនៅវិបដិសារីនិងទទួលកំហុសរបស់ខ្លួនចំពោះជនរងគ្រោះនិងគ្រួសាររបស់ជនរងគ្រោះតែផ្ទុយទៅវិញត្រង់ចំណុចនេះនឹងព្រឹត្តិការណ៍ទាំងឡាយដែលគាត់បានលើកឡើងខាងដើមនេះគឺសុទ្ធតែខ្លឹមសារដើម្បីដោះបន្ទុកនៅអំពើឧក្រិដ្ឋរបស់គាត់គាត់មិនបានបង្ហាញនៅការសហការដោយទូលំទូលាយនោះទេប៉ុន្តែយើងទទួលស្គាល់នៅការសហការមួយផ្នែកដែលជាផលប្រយោជន៍នៅសំណុំរឿងក្រោយគាត់កំពុងតែព្យាយាមបង្ហាញថាខ្លួនគាត់ជាមនុស្សដែលគ្មានពីរដ្ឋភាពចំពោះបទល្មើសទាំងឡាយដែលបានចោទប្រកាន់ទៅលើរូបគាត់បើទោះជាគាត់និយាយហើយនិយាយទៀតថាគាត់ទទួលខុសត្រូវទាំងផ្លូវច្បាប់ទាំងផ្លូវចិត្តចំពោះវិញ្ញាណខន្ធជនរងគ្រោះនិងក្រុមគ្រួសារនៃជនរងគ្រោះក៏ដោយបើសិនជាជនជាប់ចោទនៅតែមិនកែប្រែនៅការសារភាពរបស់ខ្លួនហើយបានផ្ដល់នៅការសហការមួយចំពោះតុលាការដោយស្មោះត្រង់នោះទេយើងជឿថាជនជាប់ចោតមិនអាចទទួលបាននៅការអត់ឱនទោសពីជនរងគ្រោះនិងក្រុមគ្រួសារជនរងគ្រោះបានឡើយជាចុងក្រោយនេះនេះខ្ញុំសូមស្នើឲ្យអង្គជំនុំជម្រះពិចារណាលើអ្វីដែលយើងខ្ញុំបានដាក់ជូននេះហើយធ្វើការសម្រេចសេចក្តីដល់យុត្តិធម៌ដល់ជនរងគ្រោះនិងក្រុមគ្រួសាររបស់ជនរងគ្រោះដោយសារអំពើដ៏អមនុស្សធម៌របស់ជនជាប់ចោតហើយជាបន្តទៅទៀតនេះសហការីរបស់ខ្ញុំនឹងធ្វើការសន្និដ្ឋានបន្ថែមទៅលើចំណុចមួយចំនួនទៀតសូមអរគុណThank you, Your Honours. Your Honours, the defence in their submission yesterday basically put forward indirectly that this accused, well, firstly, of course, that he should be acquitted. Secondly, if he's not acquitted but convicted, the International Council put forward a penalty range of about 17 to 20 years of imprisonment for this accused, bearing in mind the huge scale of crimes and the atrocious way in which they were committed and the pain and cruelty suffered by so many. That would be a completely and utterly inadequate response. It would not reflect what international jurisprudence states about accused that commits crimes of such a large scale. Your Honours, in support of that request, the defence put forward two cases, the case of Obrenovich and Albert Speer. Your Honours, I worked at the International Criminal Tribunal for the former Yugoslavia,
And I know about that case of Obrenovich, and it is completely and utterly different to the case of this accused. In that case, Obrenovich was a military officer of very good character prior to the war, unlike this accused, who had been torturing and killing for about 4 years at M13. And you remember what François Bizot said on Christmas Eve in 1971 when he said, "Who does the beating?" And the accused said to him, "I can't stand their duplicity. I beat them. I beat them to a mountain of bread." Obrenovich was not that person. He was an upstanding military officer, and then he got involved in crimes in the Bosnian War. The crimes that he was charged with was in relation to the Srebrenica massacre, where 8,000 to 10,000 people were killed in a large-scale military operation that happened over a three-day period. And certainly Obrenovich wasn't the instigator of that operation, but the way the judges explained it, he played a passive role by allowing his men to be involved in that operation in the thick of war. That, in addition to that, Obrenovich allowed the investigators into his office and to actually investigate the case against him in the case files, which is quite different to this accused. Your Honours, this accused crimes lasted for about 3.5 years, at over 12,000 victims, probably 13,000 or 14,000, as we've heard. It just cannot be compared at all with the case of Obrenovich. In fact, if you look at Obrenovich, it would probably guide your honours to give him triple the sentence that Obrenovich got. Secondly, they compare this accused to the accused Albert Speer. And the difference between this accused and Albert Speer is that this accused was a loyal, enthusiastic implementer of the regime's policies. He wanted to do it. But Albert Speer was someone quite different. The defense keeps stating that these types of crimes that this accused committed are the crimes that all of us would commit. Ordinary people in his shoes would have committed. Well, ordinary people don't commit these types of crimes. And certainly, in relation to Albert Speer, he had a conscience. And it's stated in the decision, and I quote, "In mitigation, it must be recognized that Speer's establishment of blocked industries did keep many laborers in their homes, and that in the closing stages of the war, he was one of a few men who had the courage to tell Hitler that the war was lost and to take steps to prevent the senseless destruction of production facilities, both in occupied territories and in Germany. He carried out his opposition to Hitler's scorched earth program in some of the Western countries and in Germany by deliberately sabotaging it at considerable personal risk." Clearly, Your Honours, this is the complete opposite in relation to this accused, who, and we stand by it along with the experts, sent a web of terror throughout Cambodia by implicating many, many people through torture, knowing that, and on his words, 90% were innocent. Stefan Hessel was called as, by the defence to show how reconciliation should influence your sentencing considerations. However, in the cases of this type of accused, his view was that there must be justice, proper justice, before there's any chance of real reconciliation. And I quote, this is Stefan Hessel, "I shall take the example of Albert Speer. This example is something close to my heart because of his positive action towards those unhappy people, unfortunate people in the Dora concentration camp where I ended the Second World War.
Mr. Speer assured that it was important to take into account the unbearable working conditions of those who were deported in the camp. So in his favour, he took a stand which enabled the Nuremberg judges to be less harsh on him than they were in regard to the other accused before the court. I do not think that the same shall apply to a person who has admitted guilt, but who has not provided clear materials to support the view that he opposed the instructions that he received when he committed his deadly crimes. Clearly, the case of Albert Speer is completely different to the case of this accused in that he objected in the end to the policies, and secondly, he actually accepted his guilt, which, as we know from yesterday, subject to your clarification with the accused, this accused, although he says he psychologically accepts it, he generally accepts accountability. However, as we heard in the pleas of mitigation from the defence, he was a small cog in the machine. He had no choice. He had to do it. And he tried, in fact, to minimize the pain and the suffering. Your Honours, you heard the International Defence Council read out the notebook that he put to Prat Khan, a witness in this case, and in that notebook it basically stated that, look, don't torture all the time, because if you torture all the time, you may not get to the truth. And as a result of that, you should use discussions about politics to find out the truth of the matter so that you, in fact, don't get people that are falsely implicated. That notebook was used to infer that this accused somehow wanted to minimize the deaths and minimize the pain and suffering. That's completely at odds with the accused's testimony. The accused has testified that he would take the interrogators in and train them and dare them to be cruel. And as I've previously stated, he's also stated that his process of interrogations and collecting confessions enabled 90% of the names of the people that were referred to in those confessions to be innocent. And those confessions were sent forward to his superiors, and more people were arrested, and the terror multiplied, emanating from S21. Your Honours, the defence at the end of the case, the end of the evidence, on the 16th of September, in the final stages before any of the parties could clarify this particular question, which was raised by Rebuttal at the beginning of the case, and he said to the accused, and I think you remember, are you a man that enjoyed the trust of your superiors, implemented in a devoted and merciless fashion, the persecution of the CPK in Cambodia? And the accused said, absolutely yes. Now, in our submissions earlier this week, this led some great doubt as to what he meant by that, because if he meant, as we said, that he willingly, believing in the CPK, carried out these crimes not under the threat of fear or not for the reason that they were orders, but because he believed in the basis of the orders, then he should state that, and he should state that clearly. They say that the defence counsel has been complaining throughout this case about the use of leading questions, because it's a common law principle of cross-examination. And it's absolutely amazing. The classic leading question at the end of the case, when no one can examine what that answer meant, was led by the International Defence Council, who was complaining about that information or evidence gathering technique. The reason why, of course, is because sometimes leading questions lead to very ambiguous answers. They suggest the answer to the accused or the witness, and as a result, they can become unreliable and less clarified further, done at a time when no clarification could be made. Your Honours, we gave the accused that opportunity about 2 days ago
to say to this court, to say to the people of Cambodia, yes, I committed these crimes. I committed them willingly. I committed them because I believed in the CPK. And I'm sorry for that. But what he's done, apart from denying all guilt through his counsel by saying, give me an acquittal, which I doubt he said that, and hopefully Your Honours will clarify that. He's had his international counsel come and say he was a small cog in the machine. Your Honours have seen all of the annotations in this case, encouraging torture, proposing arrests to the senior leaders. Please can I arrest this one? Please can I arrest that one? And then his international counsel seems to forget about the evidence that is a clear photograph of the state of mind of the accused back in 1975 to 1979. He chose not to take that opportunity to actually accept full and complete responsibility rather than just being someone forced to obey orders under complete terror. And I can only reiterate one of the last questions to the accused, and I think it completely undermines his case. He stated, second to last question by the prosecution, and what about your relationship to Sun Sen, the one that the International Defence Council was putting forward yesterday, that there was no relationship, it was superior subordinate authority and that was it? And he said, and I ask you to look at the transcript, this is the question I've been waiting for. I've been waiting to tell the world that I had the utmost respect and faithfulness for Sun Sen. Now, Sun Sen is what the National Defence Council said was in his top 13 list of the most responsible people for the killings in the country. Sun Sen was the one that taught the accused, that brought him up through M13, brought him up through S21, who stayed with him for 15 years after S21. And the accused has the utmost respect and faithfulness to him. I mean, he's got to be joking. Because if he's not joking, and I'm sure he's not, that proves with all of the other evidence, this is just a complete lie. And for some reason or another, he's coming to court to try and accept political or general responsibility, but he's not facing up to who he was back in 1975 to 1979. Your Honours, maybe in his final statement he might turn towards the civil parties. Maybe in his final statement he might turn towards them and say, yes, I did believe in the CPK. It was madness. I did terrible things, but I believed in it. I believed it was a means to an end. That's what the evidence says. That's what the hundreds and hundreds of annotations say. I ask you to look at them. That's the truth. How can you be proud of your boss that's told you to torture and kill for years on end? That was an invitation, a non-leading, an open, clear invitation to this accused. And he shut that door. The door that he says and his counsel says needs to be open to the victims. Why would they want to go through that door? Your Honours, this case is about over 12,000 people were brutally
tortured and murdered. To think of the experience of any one of them, of any one of them, with the eagerness and enthusiasm with which this accused committed those crimes, it cannot let you give him a light sentence. And we implore you that you do not come back with a sentence for less than 40 years. Some civil parties have complained because their lives and their families and friends have been lost, and he gets 40 years and they've been through this cruel suffering and he gets something less than that. We understand that. However, as we said at the beginning of the case, this is not about revenge. This is about respecting the humanity of this accused, respecting the humanity of the victims at S21. And so the law has told us that because of that illegal detention, we have to give a reduction because of that. That's the law that tells us that. And that will make this judgment something that is a judgment to be proud of, rather than the ones handed down by the accused many years ago. In respect of the victims, in respect of Cambodia's future, in respect of the principle of no peace without justice, I would ask that you remember the victims of S21, and as we said at the beginning, allow your judgment to send a clear message to the future of Cambodia. Thank you, Your Honour. ឥឡូវនេះដោយសារពេលវេលាបន្តទៅអង្គជំរះនឹងផ្ដល់វេទិកាទៅមេធាវីការពារក្តីនិងជំរាបចោតដើម្បីឆ្លើយតបក្នុងក្រោយនោះដើម្បីឲ្យពេលវេលាសម្រាប់គាត់អាចប្រព្រឹត្តទៅបានជាប់ដោយមិនចាំបាច់ផ្ដាច់នៅពាក់កណ្ដាលទីអង្គជំរះសម្រេចសម្រាប់ ចាប់ពីពេលនេះទៅមកពេលនេះទីរហូតដល់ម៉ោង10:30នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្ភាសន៍ការសូមអញ្ជើញក្រោយឈរ